បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំបាទបន្តជាមួយនឹង Channel សំចម្រើនថ្ងៃនេះជាថ្ងៃច័ន្ទរៀងរាល់ថ្ងៃច័ន្ទនៅកម្មវិធីមេរៀនតាក់ទងជាមួយនឹង Microsoft Excel បាទExcel ថ្ងៃនេះគឺខ្ញុំលើកយកចំណុចមួយតាក់ទងជាមួយនឹង drop list how to make data entry in Excel with drop list អញ្ចឹងដើម្បីធ្វើdata entry បញ្ចូលទិន្នន័យនៅក្នុង Microsoft Excel ដើម្បីកុំឲ្យមានលក្ខណៈមួយពន់ច្រឡំឬក៏ error ឬអីអញ្ចឹងយើងត្រូវកំណត់និងរៀបចំជា drop list មួយដើម្បីងាយស្រួលក្នុងការអនុវត្តដើម្បីចូលទៅក្នុងវិធីនៃការរៀបរាប់ខាងលើដែលខ្ញុំបាននិយាយនេះគឺយើងត្រូវធ្វើម៉េចអញ្ចឹងយើងត្រូវមានរៀបចំជាចំនួននៃចំនួននៃអថេដែលមានហើយនឹងកម្រងសំណួរដែលយើងបានមកជាលក្ខណៈ rate of satisfaction អញ្ចឹងយើងអាចធ្វើជាលក្ខណៈឯផ្សេងទៀតក៏បានដែរប៉ុន្តែខ្ញុំចង់បង្ហាញលោកអ្នកពីរបៀបនៃការធ្វើ drop list ងាយស្រួលសម្រាប់លោកអ្នកនៅក្នុងពេលដែលបញ្ចូលទិន្នន័យឬក៏លោកអ្នកប្រើលក្ខណៈនៃ drop list ហ្នឹងដើម្បីធ្វើអាជីវកម្មក៏បានដែរលោកអ្នកអាចជ្រើសរើសតាមវិធីសាប់ផ្សេងឬក៏អីហើយដាក់វាជាលក្ខណៈ drop list អញ្ចឹងវិធីធ្វើទៅក្នុង drop list នេះយើងចូលទៅក្នុង data រួច data validation តែដើម្បីធ្វើឲ្យវាមានប្រសិទ្ធភាពយើងត្រូវ select ត្រង់ចំណុចដែលយើងចង់បានអញ្ចឹង select ដែលយើងថាឧទាហរណ៍សំណួរពី1រហូតដល់19ឬក៏លោកអ្នកធ្វើការរកស៊ីចង់ដាក់ item ឬក៏ product ផលិតផលរបស់លោកអ្នកហើយមានលក្ខណៈល្អប្រសើរ list មានតារាងមានអីមកហើយរួច select មកហើយធ្វើ drop list ហើយខ្ញុំធ្វើ drop list ជាមួយនឹងអាថេទាំងនេះ5 4 3 2 1នេះអញ្ចឹងដើម្បីធ្វើ select រួចចូល data ចូល data validation ជ្រើសរើស data validation នេះបន្ទាប់មកលោកអ្នកជ្រើសរើសត្រង់ចំណុច allow ត្រង់ tape setting នេះ allow ជ្រើសរើសយកពាក្យថា list បន្ទាប់ពីរើស list ហើយវាបង្ហាញ show ទៅយកប្រភពនៃ list ដែលយើងចង់បានថាតើ list ដែលយើងចង់ដាក់នោះវាជាលក្ខណៈយ៉ាងម៉េចនេះ select list ដែលយើងមានជាលក្ខណៈនៃ number ពីលេខ5 4 3 2 1ហើយមានលេខ5 strongly agree ណាលេខ4 agree លេខ5 neither លេខ2 disagree strongly disagree លេខ1អញ្ចឹងជ្រើសរើសអាហ្នឹងហើយយើងតម្លាក់មកវិញរួចចុច OK នោះវានឹងបង្ហាញទៅលើចំណុចនៃប៊ូតុងនេះចេញមកប៊ូតុងអញ្ចឹងនៅពេលដែលយើងចុចលើប៊ូតុងនេះយើងនឹងឃើញចំនួននៃលេខទាំងអស់ហ្នឹងនៅលីទាំងអស់នេះ number strongly agree disagree នឹងវាមានចំនួនដែលយើងបានដាក់ហាលេខ3លេខ4លេខ5លេខ6តែនៅក្នុងការកណនារបស់ Excel នៅក្នុងការកណនានៅពេលដែលយើងដាក់ជាលក្ខណៈចំនួនតិចដែលមាននៅក្នុងហ្នឹងព្រោះ Excel វាកណនាចំនួនតែលេខទេតែចំពោះតិចវាអត់កណនាទេអញ្ចឹងដើម្បីធ្វើយើងត្រូវកំណត់ទៅលើលេខដែលយើងចង់បានឬក៏យើងដាក់លេខ1លេខ2លេខ3លេខ4លេខ5ហ្នឹងតាមលំដាប់តាមលំដាប់លេខរៀងគ្រាន់តែយើងចាំថានៅពេលដែលលេខ5គឺ strongly agree អញ្ចឹងយើងត្រូវ edit នេះម្ដងទៀតដើម្បីកុំឲ្យវាមានបញ្ហានៅពេលដែលយើងកណនាព្រោះ Excel គឺស្គាល់នឹងការកណនាតែចំនួនលេខចំនួនអត្ថបទចំនួនតិចជាបែបនេះគឺអត់កណនាទេអញ្ចឹងយើងចូល edit ឡើងវិញចូល data តដែលហើយចូល data validation ជ្រើសរើស data validation ហើយជ្រើសរើស edit ត្រង់ចំណុចនេះដូរមកដាក់ត្រង់ចំណុចនេះវិញជាចំនួនលេខណាដែលពី1ដល់5យើងបានកំណត់ហើយគឺជាទិន្នន័យនេះអញ្ចឹងឲ្យទិន្នន័យដែលយើងបញ្ចូលនោះគឺមានសុទ្ធតែជាលេខមិនមែនជាតិច
okay rồi chọn okay apply all the change will okay click line này máu đầm bay cầm ở miền xe khác ai add apply chọn okay nè định mũi định bay dân tấu định bốn định phám định bốn nè nghe rùa nó bây giờ dân cạn ní á cứ dân đằng thả lệnh bây giờ dân cạn ní á bây giờ bị phịa tới dân đằng khơi thả ta chùm luôn này lịch môi lịch bì lịch bay sma nâng ấy sma ấy nâng miền miền là cái này dân mình dân ai kẹt này tất khơi dùm luôn nâng tạm đó lịch buồn sma bà man chìm mà xung bà man rồi đến standard deviation rồi Eric rồi xem xin ok chỉ càng nghĩ ấy sẽ mẹ bọc ôn nông ca này bằng cao tên là drop đi làm bấy thư phương để tài hình rí rưu có ca cục cồn tên là nấy nâng nâng business được bảo luận nè và chỗ hát riêng nâng thua tam nên tệ thi nâng video để nhóm bạn bằng hàng hay bật lúc nè miền trong ngò rồi có miền xung nuôi trong lực lãng xong complete comment nâng video để nhóm bạn phương đi bạn xung bỏ cũng